បាទពុកម៉ែបងប្អូន25ខាត់ក្រុងបាទនេះគឺជាថ្មបាទថ្មនេះគឺជាប្រភេទថ្មត្បូងមួយទៀតឲ្យពុកម៉ែបងប្អូនបាទអញ្ចឹងបងប្រុសបានហោះមកពីអាមេរិកបាទគាត់ទៅកន្លែងតំបន់ដែលគេលក់ត្បូងពុកម៉ែបងប្អូនមកគេដេញថ្លៃថ្មត្បូងប៉ុន្តែគាត់យកមកឲ្យជាងបាទគាត់រកជាងដែលមានទំនុកចិត្តបាទនឹងស្នាដៃទឹកដៃច្បាស់លាស់បាទគាត់ក៏បានមកដល់កន្លែងជាងចម្លាក់ប្រមាណនេះបាទហើយជាងកុំភ្លេចធ្វើវីដេអូហងបាទមុនធ្វើបាទអញ្ចឹងខ្ញុំដូចខ្ញុំជម្រាបពុកម៉ែបងប្អូនអញ្ចឹងបាទថ្មថ្លៃហើយរកទឹកដៃជាងដែលមានភាពច្បាស់លាស់គឺពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ទីតាំងបងប្អូនណាពុកម៉ែបងប្អូនបាទនេះគឺជារូបលោកព្រះអង្គសៃវលីពុកម៉ែបងប្អូនបាទនេះគឺជាព្រះអង្គសៃវលីដែលគាត់ឆ្លាក់ហើយជាងកុំភ្លេចស្រោបបាទប្រាក់អ៊ីតាលី 18K ដាំពេជ្រវិជាសាស្ត្រ GRA ដែលកំពុងពេញនិយមណាពុកម៉ែបងប្អូនបានដោយសារមាសឡើងថ្លៃបាទប្លាទីនឡើងថ្លៃអញ្ចឹងធ្វើអស់រាប់ពាន់រាប់ម៉ឺនម៉ាត់ឥឡូវនេះធ្វើអស់ធូរថ្លៃហើយភាពច្បាស់លាស់ហើយតេសជូនពុកម៉ែបងប្អូនមើលទៀតបាទគឺពេជ្រ GRA គឺយើងប្រើពេជ្រ GRA ពុកម៉ែបងប្អូនបាទអញ្ចឹងអត់មានថាពុកម៉ែបងប្អូនកំងហើយបាទអស់លុយហើយជាងយកទៅដោយអត់មានទំនុកចិត្តណាបាទតេសមើលសិនពុកម៉ែបងប្អូនបាទតេសគ្រប់ពេជ្រ GRA ហើយចាំពុកម៉ែបងប្អូនយកទៅបាទបើមិនមែនពេជ្រ GRA ទេគឺវាអត់លោតទេពុកម៉ែបងប្អូនណាមិនសិនហ្នឹងណាបាទហើយអរគុណមែនតើសម្រាប់បងប្រុសបាទដែលនៅសហរដ្ឋអាមេរិកបានគាំទ្របានហោះមកដល់ពីសុកក្រៅហើយរកជាងខ្មែរយើងមកធ្វើបាទអរគុណអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់មានរបស់បាទនៅសល់ពីដូនតាចង់យកមកឆ្លាក់ចង់យកមកស្រោបដែលមានទំនុកចិត្តច្បាស់លាស់គុណភាពច្បាស់លាស់ពុកម៉ែបងប្អូនអាចជួយមកដល់ទីតាំងជាងចម្លាក់ប្រមាណនេះបានគឺនៅខាងកើតសាលាបឋមសិក្សាជ័យជំនះអញ្ចឹងពុកម៉ែបងប្អូនក៏អាច add Telegram 2ប្រព័ន្ធមកដើម្បីស្រួលទំនាក់ទំនងគឺមានលេខ0998677801 8677878បានខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ